វ៉ាន់ណេតសុវណ្ណភូមិមានលោកដីឡូទទួលបានប្លង់រឹងលោក MG វ៉ាបានចំណាយនៅថាវិការ8លានរៀលនិងវិកខ្ចប់នំចំណីចែកជូនទៅដល់កុមារកំព្រាចាស់ជរានិងអ្នកជំងឺក្រីក្រនៅឯមន្ទីរពេទ្យសហភាពសូវៀតមិត្តភាពសូវៀតបាទខ្មែរសូវៀតបាទដែលហៅថាពេទ្យរុស្ស៊ីបាទបើយោងតាមការបញ្ជាក់ថ្មីថ្មីនេះគឺពីលោក MG វ៉ាឲ្យដឹងថាថ្ងៃនេះគឺជាខួបកំណើតរបស់គាត់ហើយដែលគាត់បានបរិច្ចាគនៅថវិកាបន្តិចបន្តួចចំនួនប្រមាណជា8លានរៀលចែកជូនទៅដល់កុមារកំព្រាចាស់ជរានិងបងប្អូនអ្នកជំងឺក្រីក្រខ្វះខាតដែលកំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យរុស្ស៊ីមានចំនួនប្រមាណជា200នាក់ដែលក្នុងនោះមានទាំងនំប៉័ងទឹកសុទ្ធផ្លែឈើមីនិងថវិកាក្នុងម្នាក់ម្នាក់មួយចំនួនទៀតផងការបរិច្ចាគនឹងជួយទៅដល់បងប្អូននេះគឺក្នុងគោលបំណងចែករំលែកនៅទឹកចិត្តបន្តិចបន្តួចក្នុងថ្ងៃខួបកំណើតនិងរួមចំណែកជួយផ្ដល់កម្លាំងចិត្តដល់បងប្អូនកូនក្មួយកុមារកំព្រាអ៊ំមីងលោកជ័យលោកតានិងអ្នកជំងឺកុំអស់សង្ឃឹមកុំបាក់ទឹកចិត្តនិងចេះតស៊ូក្នុងជីវិតនិងសូមឲ្យជាសះស្បើយពីជំងឺទាំងឡាយពិសេសគឺការជួយបែបនេះក្នុងនាមខ្មែរតែមួយខ្មែរស្រឡាញ់ខ្មែរខ្មែរជួយខ្មែរបាទតាមការបញ្ជាក់ពីលោក MG វ៉ានៅក្នុង Facebook របស់ខ្លួនគឺបញ្ជាក់ថាការបរិច្ចាគនេះមិនមែនជាលើកទី1របស់គាត់ទេគឺគាត់ធ្វើឡើងជារៀងរាល់ឆ្នាំបាទទោះបីជាថវិកាបន្តិចបន្តួចប៉ុន្តែគាត់ចង់ឲ្យបងប្អូនយើងដែលមានធនធានច្រើននិងមធ្យមចេះជួយចែករំលែកគ្នាជាពិសេសគឺអ្នកជំងឺដែលក្រីក្រដែលជួបការលំបាកកុំចាំដល់តែពេលមានបានទើបជួយគ្នាតែមានន័យថាយើងមានលទ្ធភាពប៉ុណ្ណាគឺយើងជួយប៉ុណ្ណឹងហើយលោកអឹមជីវ៉ាក៏បានអរគុណដល់លោកគ្រូអ្នកគ្រូពេទ្យនៅមន្ទីរពេទ្យមិត្តភាពសូវៀតកັບខ្មែរដែរថាបានជួយសម្របសម្រួលចែកអំណោយនេះបាទក្នុងនោះក៏ថ្លែងអំណរគុណដល់អៃដមលោកជំទាវលោកអង្ញាលោកលោកស្រីនិងកញ្ញាទេសនិកជននិងបងប្អូនសិល្បករសិល្បករនីទាំងអស់ដែលចូលចិត្តអាណិតស្រឡាញ់រាប់អានបាទលោកអឹមជីវ៉ាហើយគ្រប់ត្រដល់លោកអឹមជីវ៉ាគឺមានតែការអរគុណនិងលើកម្រាមដៃដប់ឲ្យលំទោនគោរពដល់បងប្អូនទាំងអស់ដែលតែងតែរាប់អាននិងអាណិតស្រឡាញ់បាទហើយក្នុងនោះអរលោកលោកស្រីយើងឃើញថាមានការវិចខ្ចប់បាទមានមីមាននំប៉័ងមានភេសជ្ជៈមានទឹកក្រូចមានទឹកសុទ្ធអីជាដើមបាទនិងថវិកាមួយចំនួនទៀតទៅចែកជូនទៅដល់អ្នកជំងឺក្រីក្រនៅឯមន្ទីរពេទ្យរុស្ស៊ីនោះផងដែរបាទនេះគឺជាកាយវិការសប្បុរសធម៌ដ៏ល្អប្រពៃរបស់លោកអឹមជីវ៉ាដែលជាការដាស់តឿនគ្រឿងរំលឹកដល់សប្បុរសជនដទៃទៀតឲ្យរួមចំណែកបាទទោះបីជាបន្តិចបន្តួចក្តីទៅតាមលទ្ធភាពបាទន័យថាលទ្ធភាពប៉ុណ្ណាអាចធ្វើបានយើងគួរតែរួមចំណែកគ្នាជួយគ្នាក្នុងនាមថាខ្មែរស្រឡាញ់ខ្មែរហើយសប្បុរសជនដទៃទៀតបាទនៅពេលដែលបានឃើញអញ្ចឹងមានតែការរីករាយអបអរសាទរនឹងរួមចំណែកជាទឹកចិត្តបាទហើយនឹងថវិកាផងដែរនៅក្នុងការពង្រីកធ្វើឲ្យគេហៅថាសកម្មភាពកាយវិការសប្បុរសធម៌នឹងរីកដុះដាលនៅក្នុងប្រទេសកម្ពុជាឲ្យយើងគេមើលមកថាខ្មែរជួយខ្មែរលោកស្រីបាទ